សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបាទសូមណែនាំបងប្អូនអរគ្នាឲ្យមកស្គាល់ហាងកាហ្វេមួយកន្លែងដែលកំពុងមានភាពល្បីល្បាញទាំងរសជាតិនិងបរិយាកាសក៏ដូចក៏តុបតែងតាក់ទាញស្អាតប្លែកភ្នែកខ្លាំងមែនទែនដែលបងប្អូនអាចមកកំសាន្តជួបជុំមិត្តភ័ក្តិនិងគ្រួសារបានផងដែរមិនថាពេលថ្ងៃពេលរសៀលនិងពេលយប់គឺពិតជាស្រស់ស្អាតខ្លាំងមែនទែននៅទីនេះប៉ុន្តែថាហាងកាហ្វេមួយកន្លែងនេះស្ថិតនៅទីណាសូមបងប្អូនអរគ្នារៀបទស្សនាវីដេអូនេះទាំងអស់គ្នាខ្ញុំនឹងប្រាប់បងប្អូននៅក្នុងវីដេអូនេះបាទសូមអរគុណតែតាមមកដល់ខាងមុខហាងនេះព្រាមខ្ញុំជឿថាការតុបតែងខាងមុខហាងនេះបានទាក់ចិត្តបងប្អូនទាំងគ្នាឲ្យចង់ដើរចូលទៅខាងក្នុងហាងដូចជាខ្ញុំជាក់ជាមិនខានហើយពេលបងប្អូនបានដើរចូលទៅខាងក្នុងនឹងទៅដល់ទីតាំងកំងភេសជ្ជៈនិងអាហារជាមួយនឹងបុគ្គលិកស្រស់ស្អាតរួសរាយរាក់ទាក់ចាំទទួលស្វាគមន៍ការកំងអាហារភេសជ្ជៈពីសំណាក់បងប្អូនទាំងអស់គ្នាហើយបើសម្លឹងទៅមើលការរៀបចំតុបតែងកន្លែងទទួលភ្ញៀវនេះគឺមានលក្ខណៈបែបជប៉ុនពិតជាស្រស់ស្អាតខ្លាំងមែនទែនពេលបានឃើញការរៀបចំតុបតែងកន្លែងខាងមុខស្អាតបែបនេះហើយធ្វើឲ្យយើងរត់ទៅចង់ឃើញការរៀបចំដេក័រតុបតែងកន្លែងសម្រាប់អង្គុយញ៉ាំអាហារនិងភេសជ្ជៈខ្លាំងណាស់ថាតើមានការរៀបចំស្អាតបែបណាទៅហើយពេលបានដើរចូលមកដល់ទីតាំងកន្លែងអង្គុយញ៉ាំអាហារភេសជ្ជៈផ្នែកខាងក្នុងពិតជាស្រស់ស្អាតដូចគេល្បីមែនដែលការរៀបចំពិតជាស្រស់ស្អាតប្លែកតាក់ភ្នែកខ្លាំងមែនទែនជាមួយនឹងការរៀបចំបែបសួនច្បារមានការលម្អនិងមានដើមឈើតូចធំមានតុកអីបែបលក្ខណៈឈៀលនិងមានតុកអីអង្គុយបែបលក្ខណៈ camping ហើយក៏មានកន្លែងអង្គុយបែប picnic ហើយថែមទាំងមានស្ពានដើរឆ្លងថែមទៀតផងសូមជម្រាបជូនបងប្អូនអរគ្នាបានដឹងថាហាងកាហ្វេមួយកន្លែងនេះគឺស្ថិតនៅមិនឆ្ងាយពីរាជធានីភ្នំពេញនោះទេដែលហាងកាហ្វេមួយកន្លែងនេះគឺស្ថិតនៅតាមបណ្ដោយវិថីឈ្នះឈ្នះដែលបងប្អូនអរគ្នាអាចធ្វើដំណើរតាមផ្លូវជាតិ6ដល់ភ្លើងស្តុបវិថីឈ្នះឈ្នះហើយបងប្អូនបត់ឆ្វេងមកតាមវិថីឈ្នះឈ្នះដែលជាផ្លូវចូលទៅកាន់ភូកលដ្ឋានជាតិបរតកតេជោប៉ុន្តែហាងកាហ្វេនេះគឺនៅមិនឆ្ងាយនោះទេគឺហាងកាហ្វេនេះស្ថិតនៅជាប់ពីក្រោយផ្សារទំនើបម៉ាក្រូនិងនៅទល់មុខមហាវិថីឈ្នះឈ្នះតែម្ដងហាងកាហ្វេមួយកន្លែងនេះពិតជាស័ក្តិសមជាទីកន្លែងសម្រាប់អង្គុយលេងជុំមិត្តភ័ក្តិនិងគ្រួសារឬក៏ជាដៃគូស្នេហាជាមួយនឹងការរៀបចំទីតាំងមានបរិយាកាសល្អស្រស់ស្រាយហើយបើនិយាយពីប្លង់ថតរូបវិញគឺអាចថតរូបបានស្អាតៗគ្រប់កន្លែងតែម្ដងនៅក្នុងទីតាំងហាងកាហ្វេមួយនេះហើយហាងកាហ្វេមួយកន្លែងនេះមានឈ្មោះថា The Farm Cafe ឥឡូវនេះសូមបងប្អូនអ្នកនាងរីកទស្សនាវីដេអូទីតាំងហាងកាហ្វេនេះពីលើអាកាសនិងទស្សនវិជ្ជាទីតាំងហាងកាហ្វេនេះពេលរសៀលជាមួយនឹងទេសភាពដ៏ស្រស់ស្អាតនៃព្រះសូរិយាអស្តង្គតនិងទស្សនវិជ្ជាដ៏ស្រស់ស្អាតនៃពេលរាត្រីសូមអរគុណ